បាទជាបឋមខ្ញុំបាទសូមបាទធ្វើការអនុញ្ញាតលំអរកាយគោរពនឹងជម្រាបសួរអស់លោកស្រីនាងកញ្ញាជនរួមជាតិខ្មែរទាំងអស់ដែលរស់នៅក្នុងប្រទេសចិនចាកកម្ពុជាក៏ដូចជាក្រៅប្រទេសផងដែរបាទលោកអ្នកបានសម្ដាប់នឹងទស្សនាវីដេអូជាលក្ខណៈបាទបែបព័ត៌មានដែលតកតងទៅនឹងប្រវត្តិសាស្ត្របាទខ្មែរនៅនោះមានរឿងរ៉ាវផ្សេងៗជាច្រើនដែលខ្ញុំបាទចង់ចែករំលែកអ្នកនាង បាទមួយរយៈនេះគឺខ្ញុំអត់បានធ្វើវីដេអូដោយសារតែខ្ញុំនៅវល់មានធុរៈមានញាក់ខ្លាំងបាទដូច្នេះអត់បានធ្វើជាវីដេអូដើម្បីចែករំលែកដល់អ្នកទេបាទដល់ថ្ងៃនេះគឺខ្ញុំជាតិពេលទំនេរបាទខ្ញុំចង់ធ្វើវីដេអូមួយហើយចង់ចែករំលែកអ្នកទាំងអស់គ្នាហើយខ្ញុំជឿច្រើនថាវីដេអូនេះគឺអ្នកខ្លះគឺគាត់បានដឹងជាទូទៅភាគច្រើនគឺនៅក្នុងមេរៀនថ្នាក់បាទមូលដ្ឋានបាទពីថ្នាក់ទី1រហូតដល់ថ្នាក់ទី12ហ្នឹង បាទទីមន្តែទី12នេះគឺមានតកតងទៅនឹងព័ត៌មាននឹងហើយសម្រាប់អ្នកខ្លះគាត់បានភ្លេចទៅវិញអ្នកខ្លះក៏បាននៅចងចាំក៏ប៉ុន្តែមិនថ្មីទេឥឡូវនេះគឺខ្ញុំបាននឹងលើកយកនៅវីដេអូនេះមកចែករំលែកដល់អ្នកនាងសារជាថ្មីម្ដងទៀតបាទដើម្បីឲ្យកូនចៅជំនាន់ក្រោយបានដឹងបាទដែលវីដេអូថ្ងៃនេះគឺនិយាយអំពីតកតងប្រវត្តិបាទព្រឹទ្ធសភាជាតិនៃប្រទេសកម្ពុជាបាទតើជីវប្រវត្តិនៃព្រឹទ្ធសភាជាតិ បាននៃប្រជាជនអាចកម្ពុជាបាទមានប្រវត្តិបែបណាខ្លះនោះសូមអញ្ជើញអស់លោកស្រីនាងកញ្ញាចូលរួមស្ដាប់ទស្សនាជាមួយនឹងខ្ញុំបាទដោយតទៅនេះបាទក៏ប៉ុន្តែមុននឹងខ្ញុំបាទធ្វើការអធិប្បាយនៅព័ត៌មានឬក៏នៅអត្ថបទនេះខ្ញុំបាទសូមខន្តីនៅពេលទោះទុកជាមុនពីសំណាក់អស់លោកស្រីនាងកញ្ញាបាទបើសិនជាមានខុសឆ្គងឬក៏អានអក្សរបាទមិនជាប់អក្ខរាវិរុទ្ធឬមិន លើកដាក់ឃ្លាកលលាយណាមួយមិនសមរម្យនោះសូមមេត្តាជាស្រ័យពីព្រោះខ្ញុំមិនមែនជាអ្នកសារព័ត៌មានទេបាទអូខេឥឡូវនេះសូមអញ្ជើញលោកអ្នកតាមដានសម្ដាប់ទស្សនាជាមួយនឹងខ្ញុំបាទដោយតទៅនេះបាទព្រឹទ្ធសភានៃប្រជាជនអាចកម្ពុជាត្រូវបានបង្កើតឡើងបន្ទាប់ពីកិច្ចប្រជុំរវាងថ្នាក់ដឹកនាំជាន់ខ្ពស់គណៈបកនយោបាយធំធំពីរនាថ្ងៃទី 12-13ខែវិច្ឆិកាឆ្នាំ1968ក្រោមប្រជា ថាបដីជាភាពដល់ពងពោះរបស់អតីតព្រះមហាក្សត្រព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសេនុនៅព្រះបរមរាជវាំងកិច្ចប្រជុំដ៏សំខាន់នេះបានបញ្ចប់វិវត្តនយោបាយលើកកម្ពស់ការបង្រួបបង្រួមសាសនាជាតិនិងពង្រឹងស្ថិរភាពនយោបាយដោយបានឯកភាពគ្នាធ្វើវិសោធនកម្មរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាតាមច្បាប់ធម្មនុញ្ញដែលបានប្រកាសឲ្យប្រើដោយព្រះរាជក្រមលេខ នៅសរកមសូន3903ថ្ងៃទី1សូន1ចុះថ្ងៃទី8ខែមីនាឆ្នាំ1999ការបង្កើតប្រសិទ្ធភាពនេះគឺជាព្រឹត្តិការណ៍នយោបាយដ៏ចម្បងមួយក្នុងប្រវត្តិសាស្ត្រកម្ពុជាដែលបានបង្ហាញឲ្យឃើញនូវពន្លឺថ្មីមួយសម្រាប់អនាគតនៃប្រទេសកម្ពុជា ព្រមទាំងបង្ហាញឲ្យឃើញអំពីការបដិញ្ញាចិត្តជាបន្តបន្ទាប់ក្នុងការកសាងលទ្ធិប្រជាធិបតេយ្យនិងការពង្រឹងនីតិរដ្ឋព្រឹទ្ធសភានៃប្រជាជាតិកម្ពុជានីតិកាលទី 1 បានបើកសម័យប្រជុំលើកទី1នៅថ្ងៃទី 25ខែមីនាឆ្នាំ1999 ព្រឹទ្ធសភានីតិកាលទី 1 គឺឆ្នាំ 1999 ដល់ឆ្នាំ 2006 ព្រឹទ្ធសភានីតិកាលទី 1 កើតឡើងដោយការតែងតាំងមានសមាជិកចំនួន 61 រូបក្នុងនោះមានគណៈបកប្រជាជនកម្ពុជា 33 រូបហ៊ុនស៊ីនប៉ិច 20 រូបនិងគណៈបកសមនឹងស៊ី 7 រូបការបែងចែកអាសនៈនៅតាមចំនួនកូតានៃគណៈបកមានអាសនៈក្នុងរដ្ឋសភានីតិកាលទី 2 សម្រាប់រយៈពេល 5 ឆ្នាំព្រឹទ្ធសភានីតិកាលទី 1 បានបន្តនីតិការបស់ខ្លួនចំនួន 2 ដងក្នុងមួយឆ្នាំ លើកទី 1 ព្រះរាជសារចុះថ្ងៃទី 10ខែមករាឆ្នាំ 2004 របស់ព្រះមហាក្សត្រនរោត្តមសីហមុនីបានបន្តនីតិវិធីបោះឆ្នោតតំងាត់ក្នុងសម័យប្រជុំលើកទី 9 ព្រឹទ្ធសភានីតិកាលទី 1 នាថ្ងៃទី13ខែកុម្ភៈឆ្នាំ 2004 ដោយមានសម្លេងគាំទ្រចំនួន 49 សម្លេងនៃចំនួនសមាជិកព្រឹទ្ធសភាទាំងមូលកាត់ចាប់ពីថ្ងៃទី 25ខែមីនាឆ្នាំ 2004 ដល់ថ្ងៃទី 25ខែមីនាឆ្នាំ 2005 លើកទី 2 ព្រះរាជសារចុះថ្ងៃទី 25ខែមករាឆ្នាំ 2005 របស់ព្រះមហាក្សត្រនរោត្តមសីហមុនីនឹងបានបន្តនីតិវិធីបោះឆ្នោតសម្ងាត់ក្នុងសម័យប្រជុំលើកទី 9 ព្រឹទ្ធសភា
នីតិកាលទី1នាថ្ងៃទី9ខែកុម្ភៈឆ្នាំ2005ដោយមានសម្លេងគ្រប់គ្រងចំនួន40%នៃចំនួនសមាជិកប្រសិទ្ធភាពទូទាំងមូលកិច្ចចាប់ពីថ្ងៃទី25ខែមីនាឆ្នាំ2005ដល់ប្រសិទ្ធភាពនីតិកាលទី2ចូលកាន់តំណែងនាថ្ងៃទី20ខែមីនាឆ្នាំ2006នៅនីតិកាលទី1នេះប្រសិទ្ធភាពបានផ្ដួចផ្ដើមគំនិតស្នើច្បាប់ស្ដីអំពីការបោះឆ្នោតជ្រើសតាំងសមាជិក ប្រសិទ្ធភាពដែលរដ្ឋសភាបានអនុម័តកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2005នេះសម័យប្រជុំលើកទី2នៃទីការទី3ហើយប្រសិទ្ធភាពបានពិនិត្យនិងឲ្យយោបល់យល់ស្របលើទម្រង់និងគតិច្បាប់នេះទាំងស្រុងនៅថ្ងៃទី30ខែឧសភាឆ្នាំ2005នេះសម័យប្រជុំលើកទី9នៃទីការទី1បន្ទាប់មកក្រុមប្រឹក្សាធម្មនុញ្ញបានប្រកាសថាស្របនឹងរដ្ឋធម្មនុញ្ញតាមសេចក្តីសម្រេចលេខ0/70/02 ក.ប.ធ.ច.ចុះថ្ងៃទី20ខែមីនាឆ្នាំ2005ច្បាប់នេះត្រូវបានប្រកាសឲ្យប្រើតាមព្រះរាជក្រមលេខន.ស.រ.ក.ម.0/6/05/20បាទចុះថ្ងៃទី20ខែមីនាមិថុនាឆ្នាំ2005ប្រសិទ្ធភាពនៃទីការទី2ពីឆ្នាំ2006ដល់2007ប្រសិទ្ធភាពនៃទីការទី2កើតឡើងដោយការបោះឆ្នោតសកលនៅថ្ងៃអាទិត្យទី22ខែមករាឆ្នាំ2006សម្រាប់រយៈពេល9 6ឆ្នាំនីតិការទី2សមាជិកប្រសិទ្ធភាពមានចំនួន62រូបដោយនីតិការទី1 2រូបចាត់តាំងដោយព្រះមហាក្សត្រ2រ
ប្រសិទ្ធភាពនីតិកាលទី3ពីឆ្នាំ 2012ដល់ពីឆ្នាំ 2012ការបោះឆ្នោតជ្រើសតាំងសមាជិកសភានីតិកាលទី3បានប្រព្រឹត្តទៅនាថ្ងៃអាទិត្យទី 26ខែមករាឆ្នាំ 2012សម្រាប់នីតិកាលទី3នេះចំនួនសមាជិកប្រសិទ្ធភាពមានចំនួន62រូបដោយនីតិកាលទី1និងនីតិកាលទី2ក្នុងនោះមានសមាជិក ប្រសិទ្ធភាពនីតិកាលទី4ពីឆ្នាំ 2018ដល់បច្ចុប្បន្នការបោះឆ្នោតជ្រើសតាំងសមាជិកប្រសិទ្ធភាពនឹងរៀបចំនៅធ្វើឡើងថ្ងៃទី14មករាឆ្នាំ 2018ការបោះឆ្នោតនីតិកាទី4ឆ្នាំ 2018នេះមានការប្រែប្រួលខ្លះខុសពីការបោះឆ្នោតនីតិកាទី3ចំនួនអាសនៈប្រសិទ្ធភាពកើនឡើងដល់61ទៅ62អាសនៈសមាជិកប្រសិទ្ធភាពចំនួន 4 រូបត្រូវតែងតាំងដោយព្រះមហាក្សត្រនិងរដ្ឋសភានិង5រូបទៀតនឹងត្រូវបោះឆ្នោតជ្រើសតាំងតាមរយៈការបោះឆ្នោតអសកល អ្នកបោះឆ្នោតដល់អាណត្តិនេះបែរជាដែលជាសមាជិកក្រុមប្រឹក្សាឃុំសង្កាត់កើតឡើងពី11បាទ11,475នាក់ដល់11,695នាក់រីឯរយៈពេលនៃការឃោសនាបោះឆ្នោតត្រូវកាត់បន្ថយពី26មួយថ្ងៃមកត្រឹម14ថ្ងៃវិញបាទអញ្ចឹងនេះគឺជាជីវប្រវត្តិអតេតតងទៅនឹងប្រសិទ្ធភាពបាទ ប្រវត្តិរបស់ប្រសិទ្ធភាពប្រទេសកម្ពុជាអញ្ចឹងដូចខ្ញុំបានអានជូនអស់លោកអ្នករួចមកហើយបាទសូមអរគុណច្រើនចំពោះអស់លោកស្រីនាងកញ្ញានិងជនរួមជាតិទាំងអស់ដែលបានចំណាយពេលវេលាយកចិត្តទុកដាក់បាទស្ដាប់នឹងទេសនានៅវីដេអូតេតតនប្រវត្តិប្រសិទ្ធភាពនៃប្រជាណាចក្រកម្ពុជាបាទខណៈពេលនេះខ្ញុំបាទសូមអរគុណ